ជាផ្លូវបរិយពេញហួតគម្រោងទី1ជីកពីចូលមកលបងមកហើយនេះជាផ្ទះល្វែងគម្រោងទី1ផ្ទះល្វែងមានជួរហ្នឹងទេឥឡូវនេះភ្លើងដាច់អញ្ចឹងនេះជាបន្ទប់ទឹកបើថាភ្លើងដាច់អញ្ចឹងបើអត់កើតទេបាទនេះនេះជាផ្ទះបាយនេះជាឡើងទឿខាងមុខនោះជាម៉ាស៊ីនត្រជាក់ហើយនេះជាបន្ទប់ទឹកតបគេមួយដែរតែនៅខាងក្រោយឡើទឿអញ្ចឹងឡើទឿមានបន្ទប់គេ2ស្ដាំបន្ទប់មួយដែរនេះជាបន្ទប់ទឹកហើយកន្លែងនេះបន្ទប់ទទួលភ្ញៀវតាមពិតទៅមានភ្លើងឃើញស្អាតសមរម្យប៉ុន្តែអត់មានភ្លើងនេះគឺជាបន្ទប់ master bedroom នេះមានឡាបូមួយទឹកតែនិតខ្លាំងណាស់អូខេហើយនេះជាបន្ទប់គេង master ជាន់ទី1សាមហើយចាំអត់បានតើទេចឹងយើងចប់ទៅ